អ្នកទាំងអស់គ្នាខ្ញុំមកគីមសិនដាចានៅក្នុងថ្ងៃនេះដែរនេះខ្ញុំចង់បង្ហាញថានៅក្នុងកាបូបរបស់នាងខ្ញុំនេះមានកិច្ចការក្នុងដែរនេះគឺជាទូរស័ព្ទដៃរបស់ខ្ញុំខ្ញុំតែងតែយកមកតាមខ្លួនរាល់ថ្ងៃហ្មងព្រោះថាចូលតាក់តងទៅមិត្តភ័ក្តិប៉ាម៉ាក់ក៏ដូចជាក្រុមការងារអញ្ចឹងនេះគឺជាលេខការពារកម្ដៅថ្ងៃរបស់នាងខ្ញុំគឺវាអាចជួយផ្ដល់សំណើមស្បែកក៏ដូចជាការពារកម្ដៅថ្ងៃផងដែរនេះគឺជាទឹកអប់របស់នាងខ្ញុំដែលនាងខ្ញុំចូលចិត្តប្រើមែនទែនព្រោះថាក្លិនវាគឺបែបតាក់ទាញហើយមនុស្សភាគច្រើនក៏គាត់ចូលចិត្តវាដែរចានេះគឺជាបែនតាការពារកម្ដៅថ្ងៃរបស់នាងខ្ញុំអាចជួយបង្កើនសម្រស់របស់នាងខ្ញុំទោះជាខ្ញុំពាក់សម្លៀកបំពាក់បែបណាក៏ដោយចាហើយនេះគឺជាកាបូប make up របស់ខ្ញុំនេះជាម្សៅចាពេលខ្ញុំផាត់ទៅវាជួយបង្កើនសម្រស់យើងកាន់តែស្អាតជាងមុនយើងផាត់តិចតិចបានហើយបាយនាងខ្ញុំមិនអាចបំភ្លេចបាននោះគឺក្រែលាបមាត់លាបអាយ sheer color cue នេះចាហើយខ្ញុំលាបទៅគឺប្រែខ្លាយបបោមាត់របស់ខ្ញុំទៅជាបកកាជុកខ្ចីមិនត្រឹមតែប៉ុណ្្នឹងទេគឺវាមានផ្សំពីសារធាតុ Brain Oil និងក្រមួនឃ្មុំធម្មជាតិរួមបញ្ចូលជាមួយនឹងវីតាមីន A, C និង E ចាអញ្ចឹងហើយធ្វើឲ្យបបោមាត់របស់នាងខ្ញុំនេះគឺមានភាពទន់ល្មើយខ្លាំងមែនទែនអូ complete ណាការលាបមាត់ Deep Eye Sheer Color គឺមានប្រម៉ូសិនពិសេសកោភ្លាមឈ្នះភ្លាមជាមួយនឹងរង្វាន់ធំទូរស័ព្ទ iPhone X Plus ជាច្រើនជើងរង្វាន់ច្រើនទៀតកំពុងតែរង់ចាំលោកអ្នកសូមឲ្យសំណាងល្អទាំងអស់គ្នាណា